សូមស្វាគមន៍ចំពោះកម្មការមេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងរៀនតទៅជាមួយនឹងការប្រើប្រាស់ទៅលើ Mesh Tool សូមបងប្អូនជួយចុច Subscribe ក៏ដូចជាចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីការចែករំលែកការប្រើប្រាស់កម្មវិធី Adobe Illustrator សម្រាប់ Mesh Tool គឺវាមានតួនាទីក្នុងការដាក់ពណ៌ចម្រុះដោយធាតុមួយឬក៏វត្ថុមួយឬក៏ object មួយអូខេអញ្ចឹងយើងចូលទៅ tool នឹងសិនយើងយក cursor របស់យើងមកដាក់នៅពីលើ tool នឹងមកវានឹងបង្ហាញអំពីរបៀបនៃការប្រើប្រាស់ដូចជាគេគូរូបយើងគិតថាវាព្រះអាទិត្យចុះយើងឃើញគេលាយពណ៌ដាក់ចម្រុះនៅលើរូបព្រះអាទិត្យហ្នឹងឥឡូវខ្ញុំចូលទៅបង្កើតជារង្វង់មួយចឹងខ្ញុំ click ទៅលើ ellipse tool ហើយចុចទៅលើ shift key អូខេបន្ទាប់មកទៀតគឺយើង click select លើវាមកហើយយើងអាចធ្វើការដាក់ពណ៌វាចូលទៅកន្លែង fill នេះយើង select មើលពណ៌ដែលយើងចង់ធ្វើការលាយដាក់ពណ៌នេះចុះអូខេបន្តមកទៀតគឺយើង click select លើវាមកយើងចូលទៅ mesh tool click លើវាមក cursor របស់យើងវាមានលក្ខណៈជាសំណាញ់របៀបនេះអញ្ចឹងមានន័យថាយើងបង្កើតសំណាញ់ឬគេហៅថា mesh ហ្នឹងអញ្ចឹងយើង click ទៅលើវាមកយើងឃើញអត់គឺវាបង្កើតរបៀបហ្នឹងអញ្ចឹងយើង click សំណាញ់ដើម្បីបង្កើតសំណាញ់ហ្នឹងគឺកន្លែងណាដែលប្រសពគ្នាគឺយើងអាចធ្វើការដាក់ពណ៌បានឥឡូវឧទាហរណ៍ខ្ញុំចង់ធ្វើការដាក់ពណ៌នៅកន្លែងនេះអញ្ចឹងមុនធ្វើការដាក់ពណ៌ហ្នឹងគឺយើងអាចធ្វើការសេរីនៅកន្លែងចំណុចប្រសពគ្នាដែរអញ្ចឹងនៅកន្លែងនេះអញ្ចឹងខ្ញុំអាចធ្វើការទាញវាដើម្បីសេរីទៅតាមទីតាំងដែលយើងចង់បានបើសិនបើយើង click ខុសគឺវានឹងបង្កើតថ្មីឲ្យយើងអូខេឥឡូវខ្ញុំចង់ធ្វើការដាក់ពណ៌នៅកន្លែងនេះអញ្ចឹងខ្ញុំ click select លើវាមកហើយយើងចូលទៅកន្លែង appearance នេះហើយយើងរើសពណ៌យើងចង់ធ្វើការដាក់លើខ្ញុំចង់ដាក់ពណ៌នេះស click លើវាមកគឺវា apply យើងតែម្ដងហើយនៅកន្លែងនេះខ្ញុំចង់ធ្វើការដាក់ពណ៌ដែរអញ្ចឹងខ្ញុំចូលទៅ click select លើវាមកហើយចូលមកកន្លែង appearance click fill យើងរើសពណ៌ដែលយើងចង់ធ្វើការដាក់ឥឡូវខ្ញុំដាក់ពណ៌នេះឃើញហើយទៀតខ្ញុំចង់ដាក់នៅកន្លែងនេះដែរខ្ញុំគ្រាន់តែ click លើវាហើយខ្ញុំចូលទៅជ្រើសរើសពណ៌ដែលខ្ញុំចង់ធ្វើការ apply ដាក់អញ្ចឹងខ្ញុំដាក់ click កន្លែងនេះមកឃើញគឺវា apply ឧទាហរណ៍ខ្ញុំចង់ដាក់នៅកន្លែងនេះទៀតអញ្ចឹងគឺយើងគ្រាន់តែ click នៅចំកន្លែងនេះមកគឺវាបង្កើតថ្មីយើងតែម្ដងហើយយើងអាចធ្វើការផ្លាស់ប្ដូរពណ៌វា click មកយើងរើសពណ៌ដែលយើងចង់ធ្វើការដាក់ឥឡូវខ្ញុំដាក់ពណ៌រៀងក្រហមចុះកន្លែងហ្នឹងហើយខ្ញុំដាក់កន្លែងនេះមួយទៀតអញ្ចឹងខ្ញុំ click select លើវាហើយខ្ញុំចូលទៅកន្លែង fill ហើយរើសពណ៌ខ្ញុំដាក់ពណ៌រៀងពណ៌ពណ៌លឿងខ្ញុំ click មកគឺវា apply តែម្ដងអញ្ចឹងដល់ពេលណា apply ហ្នឹងក៏យើងអាចធ្វើការសេរីបានដែរគឺយើង click ទាញអូកន្លែងណាដែលយើងចង់ធ្វើការឲ្យពណ៌ហ្នឹងវាទៅតាមយើងអានេះខ្ញុំដាក់ពណ៌រៀងខ្មៅបន្តិចខ្ញុំ click select លើវាហើយចូលមក like fill ហើយខ្ញុំ click select ទៅលើពណ៌ខ្ញុំចង់ធ្វើការ apply អូខេអញ្ចឹងសម្រាប់មេរៀននេះគឺយើងបានរៀនទាក់ទងជាមួយនឹងរបៀបនៃការប្រើប្រាស់ទៅលើ Mesh Tool ខ្ញុំបញ្ជាក់ស្ដាមឡើងវិញសម្រាប់ Mesh Tool នោះគឺជា tool មួយប្រើដើម្បីធ្វើការលាយពណ៌ដាក់នៅលើ object មានន័យថាដាក់ពណ៌ចម្រុះមានន័យថាយើងលាយពណ៌ហ្នឹងគឺវាបានច្រើនពណ៌ឧទាហរណ៍ដូចជានៅលើរង្វង់នេះមួយអញ្ចឹងគឺយើងអាចធ្វើការដាក់លាយពណ៌បានច្រើនដោយការបង្កើត mesh ឬក៏បង្កើតសំណាញ់នៅលើនឹងហើយចំណុចប្រសពគ្នាហ្នឹងគឺយើងអាចចាក់ពណ៌នៅចំណុចប្រសពឬក៏យើងហៅថាចំណុចដែលវាកាត់គ្នាហ្នឹងអញ្ចឹងសូមអរគុណសូមជម្រាបលា